ពាក្យថាដាពឹស្ដាមានន័យថានិមន្តព្រះសង្ឃមកសូត្រអភិធម្ម7កម្ពីឲ្យម៉ែឪស្ដាប់ឲ្យញោមញាតិបានស្ដាប់ព្រោះយើងរៀបបាយបិណ្ឌបាយបាត់ត្បូពាក្យថាបាយបាត់ត្បូអ្វីដែលយើងឃើញនៅក្នុងចានដែកនៅក្នុងថាសមានដាក់តុងដាក់ស្អីព្រួងព្រាតនេះគេហៅថាបាយបាត់ត្បូបត្តពោរានុភាវេនៈមេតាបេតាប្រមុញ្ចរេមេដាបៃតារមែងរួចចាកទីដ៏ថោកទាបដោយអនុភាពនៃបាយបាត់ត្បូគឺបាយសគួរប៉ុន្តែក្នុងបាលីថាបាយដែលគេដាក់ក្នុងបាតប៉ុន្តែបាត់ត្បូក្នុងទីនេះគឺរបស់សគួរក្រៅបាតមកពីមានប្រវត្តិលោកចាំវសានៅកដាលព្រៃភ្នំ4 5អង្គសិតតលោកតាចាស់ចាស់ដល់តែកដាលភាសាមេឃក៏ភ្លៀងលិចផ្លូវប្រពេចប្របាច់លោកតាចាស់ចាស់ទៅបិណ្ឌអត់កើតស្គមអត់ចង្ហាន់អ្នករុកព្រៃរអស់រឈើរវ័ក៏គេឃើញលោកសិតតែស្គមស្គមនៅព្រៃភ្នំគេសួរថាដេចគុណមិនក៏ស្គមស្គៀងអីសម្បើមម្លេះញោមអើយចាំភាសានៅឆ្ងាយពីគេដល់តែមេឃភ្លៀងភក់ល្បាប់ទៅបិណ្ឌមិនកើតមេឃភ្លៀងរហូតអញ្ចេះដាច់ចង្ហាន់បានឆាន់ខ្លះអត់ខ្លះខ្វះខាតបានជីវិតស្គមអ្នករុកព្រៃត្រឡប់មកដល់ផ្ទះវិញក៏ប្រកាសរឿងរ៉ាវប្រាប់ដល់ពុទ្ធបរិស័ទថាមានលោកអត់ចង្ហាន់នៅក្នុងព្រៃខ្វះខាតអញ្ចឹងជួនបិណ្ឌបានជួនអត់អញ្ចឹងយើងត្រៀមចង្ហាន់ក្រៅបាតយកទៅប្រគេនលោកទៅបើលោកទៅបិណ្ឌបានឆាន់ទៅបើលោកទៅបិណ្ឌមិនបានឆាន់របស់យើងឯងយើងត្រៀមបានអារែងគៀសគ្នាវិចខ្ចប់ទៅនឹងគេហៅថាបាយបាត់ត្បូរបស់ដែលសគួរជំនួសក្រៅពីបិណ្ឌបាតបានវាមានអាកញ្ចប់កញ្ចប់នឹងមិនបាច់ដាក់បាតនឹងណាញោមណាហើយពឹស្ដាគឺនិមន្តព្រះសង្ឃសូត្រអភិធម្ម7កម្ពីយកលំនាំតាមព្រះព្រះអង្គសងគុណពមេដានៅវសាទី7ចង់សងគុណពមេដាប៉ុន្តែពមេដាមិននៅជាមនុស្សទេលោកទៅកើតឋានសួគ៌ឯនោះទៅហើយនៅឯដោះសិតអញ្ចឹងព្រះអង្គក៏ទៅសម្ដែងធម៌ប្រោសពីព្រោះថាបើយកបាយទឹកនំចំណីមាសពេជ្រលុយកាក់ទៅជូនបានចាយតែមិនតិចក៏ស្លាប់ទៅអញ្ចឹងហើយការជូនបាយទឹកនំចំណីឆ្អែតបានតែមួយផ្លែតទេបើសិនជាឲ្យគាត់មានសទ្ធាមានសីលៈមានចក្រៈមានបញ្ញាបានឆ្អែតរាល់ជាតិហើយបើទៅសម្ដែងធម៌ឲ្យគាត់ស្ដាប់ផុតទុកតែម្ដងទៅអានឹងលែងទុកលែងលំបាកអញ្ចឹងបានព្រះអង្គជ្រើសរើសផ្លូវទៅសម្ដែងធម៌វិញពមេដានៅឯឋានដោះសិតប៉ុន្តែព្រះអង្គទៅត្រឹមតែតាវតឹងក៏ទៅសម្ដែងអភិធម្ម7កម្ពីនេះចង់ឲ្យពមេដាហោះចុះមករកធម៌ត្បិតថាអ្នកណាឈានជើងមកជំហានមករកអភិធម្មនេះបានបនម៉ាណនហោះមកអង្គុញបនម៉ាណនជិះកង់ជិះឡានវិលមកជុំបនម៉ាណនទម្រាំដើរពីផ្ទះមកដល់រោងបនច្រើនជំហានបានបនច្រើនដែរអញ្ចឹងឲ្យពមេដាបានបនតាំងតែពីធ្វើដំណើរមកម្យ៉ាងឋានតាវតឹងជាកន្លែងទលាយទេវតានឹងមកស្ដាប់ធម៌បានសម្រេចច្រើនបានព្រះអង្គសម្ដែងអភិធម្ម7កម្ពីនឹងឲ្យពមេដាស្ដាប់ទេវតាបាន80កោដទៅនោះគ្រាន់តែស្ដាប់សម្រេចធម៌មិនធម្មតាទេម្លោះហើយយើងចង់សងគុណពមេដាគេដែរត្រូវទៅសម្ដែងអភិធម្មឲ្យគាត់ស្ដាប់ដែរដល់យើងមិនចេះសម្ដែងក៏និមន្តលោកមកសម្ដែងឲ្យម៉ែឪស្ដាប់បានបនត្រង់ណាត្រង់លោកសូត្រទៅនាំគ្នាស្ដាប់ទៅហើយបើលោកសូត្រសូត្រទៅលោកទៅយើងមាត់ជជែកចចាចក៏វាគ្មានបានបនអីដែរស្រួលស្រួលកើតទៅជាចាប់ផងក៏មិនដឹងដែរស្រួលស្រួលកផងថ្លង់ផងទៀតក៏មិនដឹងដែរបើអញ្ចឹងបានបនត្រង់ស្ដាប់បានជាលោកលើកឡើងថាសត្វបជាវទាំង500កំពុងតែស្រែកជ្រាវច្រាវជ្រាវច្រាវមានលោកមួយអង្គពីរអង្គលោកស្វាត់ជាយព្រះអភិធម្មបជាវមេគេនឹងខាត់ថាណែនៅឲ្យស្ងៀមស្ដាប់លោកសូត្រធម៌អភិធម្មបានបនបជាវទាំង500នៅស្ងៀមស្ដាប់ទៅមិនដឹងមានន័យថាម៉េចទេធម្មាធម្មាចេះតែស្ដាប់ដល់តែចប់ទៅបជាវទាំងនឹងអស់អាយុពីបជាវទៅញោមបានទៅកើតឋានសួគ៌ទាំងអស់គ្នាដល់តែចុះពីឋានសួគ៌មកសម័យព្រះមកកើតជាមនុស្សទាំង500នាក់ហើយបានបួសបជាវមេគេនឹងគឺព្រះសិរីបុត្រព្រះអង្គទៅសម្ដែងធម៌ប្រោសពមេដាចុះមកយកអរុណមកបិណ្ឌបាតហើយក៏មកបង្រៀនធម៌អានឹងដល់ព្រះសិរីបុត្រព្រះសិរីបុត្របង្រៀនកូនសិស្សទាំង500នោះឥឡូវនៅពៀនបាត់អស់លេងផុតទុកផុតភ័យអស់អតីតសត្វបជាវឥឡូវនៅពៀនអស់លេងយើងមើលឃើញណាម្លោះហើយអភិធម្មនេះក៏បានរៀនតតគ្នាមកដល់យើងសពថ្ងៃហ្នឹងអញ្ចឹងហើយចង់សងគុណម៉ែឪសម្ដែងអភិធម្មឲ្យគាត់ស្ដាប់យកលំនាំតាមព្រះបានជាគេនិយមធ្វើបុណ្យនិមន្តព្រះសង្ឃមកសូត្រអភិធម្មឲ្យម៉ែឪស្ដាប់អញ្ចឹងដូចគ្នាហើយបើនឹកឃើញព្រះអង្គទៅប្រោសព្រះបាទសុទ្ធោទនៈផងនោះជាបបីតាបង្រៀនឪពុកឲ្យចេះស្ដាប់ធម៌ហើយបង្រៀនឲ្យចេះដាក់បាតទៀតនោះទៅបិណ្ឌបាតព្រះបាទសុទ្ធោទនៈខ្ញាល់ថាធ្វើអញ្ចឹងទម្លាក់កិត្តិយសកិត្តិគុណរបស់ព្រះអង្គជាស្ដេចចក្រធ្វើមើលតែព្រះអង្គនឹងចាំកូនមួយមិនរស់ឲ្យដើរសុំទានគេញោមមកឲ្យបានប្រពុតលោកបញ្យលប្រាប់ថានឹងជាការប្រោសសត្វមនុស្សខ្លះអត់មានលទ្ធភាពធ្វើបុណ្យធំទេបើគេបានដាក់បាយមួយវែកមួយវែកនឹងគ្នាបានសុំបុណ្យទុកខ្លួនឯងបដើផងបានឧទ្ទិសជូនមេដាបៃតាផងបើអាឡ័យទៅរងចាំតែបុណ្យធំស្រាប់តែថ្ងៃណាមួយស្លាប់ចោលទៅទេមិនអត់អញ្ចឹងបានថាអ្នកខ្លះគ្នាក្រគ្នាគ្មានលទ្ធភាពបានលោកមកដល់ហើយបានគ្នាដាក់ទៅបានសុំបុណ្យគេហៅថាប្រោសសត្វ សធោតនៈក៏ជ្រះថ្លាមួយយ៉ាងតួនាទីនេះជាតួនាទីរបស់ពុទ្ធនិងរបស់ភិក្ខុសង្ឃដែលបួសហើយត្រូវទៅរស់ដោយសារចង្ហាន់បណ្ឌបាតបណ្ឌយាលោភភោជនាំងនិសាយបពជាតតតេយិវជីវៈឧស្សាហោករណីយោត្រូវរស់ដោយចង្ហាន់បណ្ឌបាតផងសធោតនៈក៏ដាក់បាតបានជាពុទ្ធលោកទ្រង់សម្ដែងថាយោចខោភិក្ខវេមេតាបេតរោអសទ្ធិសទ្ធាសម្បតិយសមាតបេតិនិវាសេតិបតថាបេតិមនាលភិក្ខុទាំងឡាយបុគ្គលណាញ៉ាំងមេដាបៃតាដែលពុំទាន់មានសទ្ធាពុំទាន់មានសិលពុំទាន់មានចក្រពុំទាន់មានបញ្ញាឲ្យមានឡើងទៅតំណឹងឲ្យគេហៅសងគុណបើគ្រាន់តែជូនបាយទឹកនំចំណីឲ្យគាត់ហូបមិនទាន់ហៅសងគុណទេហៅត្រឹមតែតបគុណប៉ុណ្ណោះព្រោះគាត់ហូបបានតែប្រហែលពេលហ្នឹងស្រួលស្រួលស្លាប់ពីនេះទៅនរកប្រែតវិញប៉ុន្តែបើឲ្យគាត់មានសទ្ធាសិលៈចក្របញ្ញាគាត់បានហូបពីឥឡូវហើយគាត់បានអនាគតទៅបានឋានសួគ៌បានមនុស្សទេវតាទៀតអញ្ចឹងជួយឲ្យបានហូបរាល់ជាតិនេះហើយបានជាយើងនិយមធ្វើបុណ្យសងគុណមេត្តាបិតាដោយមានរបៀបហៅថាបុណ្យដាពឹស្ដាស្រុកទំនៀមទម្លាប់ពេលដែលដឹងគុណមេត្តាបិតាធ្វើខុសៗគ្នានៅខាងយើងនេះត្រឹមតែដាពឹស្ដាប៉ុណ្ណឹងអញ្ចឹងទៅទៅខាងព្រៃវែងគេហៅបុណ្យកតញ្ញូកតវេទីទៅខាងបាត់ដំបងគេហៅបុណ្យចម្រើនបជនទៅខាងភ្នំពេញកដាលភ្នំពេញអ្នកខ្លះហៅបុណ្យទីធាយុវឌ្ឍនមង្គលទៅខាងតកែវកពតតកែវកំពង់ស្ពឺគេហៅបុណ្យអភិសេកមេត្តាបិតាដល់ទៅខាងស្អាងកោះធំគេហៅបុណ្យច័ន្ទសុគរីសោតជីវទានដល់ទៅខាងអូរាំងឪត្បូងឃ្មុំគេបុណ្យឆាកមហាបាំងស្កូលវត្ថុបំណងកម្មវិធីបុណ្យធ្វើខុសៗគ្នាមែនប៉ុន្តែវត្ថុបំណងតែមួយទេគឺចង់រំដោះគ្រោះជីវិតចង់សពបុណ្យបញ្ចូលបន្ថែមឲ្យម៉ែឪចង់សងគុណម៉ែឪតែប៉ុណ្ណឹងទេអញ្ចឹងជាបុណ្យប្រភេទបុណ្យកតញ្ញូទាំងអស់ទោះបុណ្យអីបុណ្យទៅនៅតែកតញ្ញូញោមម៉ៃបុណ្យពឹស្ដានេះមួយទៀតគេនិយមធ្វើឧទ្ទិសជូនដល់អ្នកស្លាប់ផងដែរឧបមាដូចឧបាសិកាសឹមភីអញ្ចឹងទៅណាគាត់ស្លាប់ទៅក៏គេអាចធ្វើពឹស្ដានេះជូនឧទ្ទិសទៅបានដែរពីព្រោះវាមានរឿងប្តីប្រពន្ធពីរនាក់ប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយคล้ายទៅជាប្តីប្រពន្ធនឹងគ្នាអូតូម៉ាទិកតែម្ដងប្តីទៅរកស៊ីឆ្ងាយឆ្ងាយប្រពន្ធនៅចាំផ្ទះស្រាប់តែត្រឡប់មកពីរកស៊ីវិញគេបដើគ្នាទៅងូតទឹកស្រះសាសងឆ្លងឆ្លោយច្រៀងបាច់ទឹកដាក់គ្នាសបាយណាស់ប្តីថាអឺមើលប្រពន្ធអញច្រៀងទៅសលេងពីរោះដូចហ៊ីងហើយសលេងដូចសត្វហ៊ីងស្រាប់តែខ្យល់កស្លាប់ប្តីនឹងទៅអារម្មណ៍ជាប់ជំពាក់ថាហ៊ីងហ៊ីងក៏កើតជាកូនហ៊ីងនឹងមាត់ស្រះនឹងនាងជាប្រពន្ធយំសោកស្ដាយប្តីខ្លាំងណាស់ត្រឡប់មកវិញទៅក៏នៅតែអាឡោះអាល័យទៅសួរព្រះអរិយបុគ្គលទាំងឡាយមានព្រះសិរីបុត្រជាដើមថាប្តីខ្ញុំទៅកើតឯណាព្រះអរិយបុគ្គលលោកទ្រង់ញៀនដឹងលោកថាអើនាងប្តីរបស់នាងស្លាប់ទៅកើតជាកូនហ៊ីងទៅហើយដោយសាររៀបស្លាប់ទៅអារម្មណ៍ថាហ៊ីងហ៊ីងថានាងច្រៀងសលេងដូចហ៊ីងប្រហែលជានាងមិនជឿទេបើអញ្ចឹងតោះយើងទៅមើលទៅដល់មាត់ស្រះហ្នឹងអាហ៊ីងវាស្គាល់ខ្នងជើងប្រពន្ធវាលោតតោងខ្នងជើងប្រពន្ធវាទៅក៏ស្រាប់តែនាងយំអែលខ្នងហ៊ីងហ្នឹងលោកក៏បានប្រាប់ថានាងហើយហ៊ីងនេះគ្នាមិនមែននៅមកអាយុទេតែបន្តិចទៀតគ្នាស្លាប់ពីហ៊ីងហ្នឹងទៅទៀតហើយកើតដោយសារអារម្មណ៍ជាប់ជំពាក់ទេមិនយូរទេបើនាងពិតជាស្រឡាញ់ប្តីមែនសូមនាងធ្វើបុណ្យឲ្យប្តីទៅតែគ្នាស្លាប់ពីហ៊ីងនេះទៅបានទទួលផលបុណ្យពីនាងទៅកើតកន្លែងល្អហើយនាងត្រឡប់មកផ្ទះវិញនឹកថាអញធ្វើបុណ្យអីចេះណោះដើម្បីយកទិសទៅឲ្យប្តីឲ្យបានល្អអូនឹកឃើញហើយធ្វើបុណ្យដាពុស្ដានិមន្តប្រសងសូត្រអភិធម្ម7កម្ពីប្រគេនគ្រឿងបាយបាត់ត្បូប្រគេនចង្ហាន់លោកតែម្ដងក៏បានរៀបចំអាបាយបាត់ត្បូអីអីហ្នឹងមកនិមន្តលោកមកសូត្រពឹស្ដា7មេដើម្បីជាធម្មទានចែកគេស្ដាប់ផងអានិសង្សអាមិសទានផងធម្មទានផងឧទ្ទិសទៅឲ្យប្តីប្តីនោះពេលអស់អាយុពីហ៊ីងនោះទៅកើតក្នុងឋានសួគ៌ជាទេវបុត្រនាងនៅរស់រសាសិល5ចាំសិល8ធ្វើបុណ្យហោហែដល់តែស្លាប់ទៅនាងទៅកើតឋានសួគ៌ជួបគ្នាជាប្តីប្រពន្ធទឹកនៅឯនងមកអាយុទៀតទៅណាញោមមើលឃើញណាចឹងហើយបានជាពេលខ្លះគេធ្វើបុណ្យដាពឹស្ដាហ្នឹងឧទ្ទិសជូនអ្នកស្លាប់ហ្នឹងផងដែរ។